ជិះសត្វត្រាត់សែងត្រែងឲ្យទៅផ្លូវណារៀងសឹកសឹកពួយទៅលែងមើល Google ហើយឲ្យទៅផ្លូវណារៀងសឹកនឹងបត់ចកោតទៅហ្នឹងហើយណាណៃហើយយប់មិញមកដេកនេះអែមសែមហ្នឹងហើយពិបាកទៀតណាដេកកន្លែងឆ្ងាយពីគេពីឯងឡំតែខ្មោចលងហ្នឹងដឹងហៅណាឲ្យជួយខ្មោចលងមានតែបកគលខ្លួននៅខ្មោចនេះទេបាក់បាល់នេះណាខ្ញុំយាបន្ទាប់ពីជិះសត្វត្រាត់សែងត្រែងឥឡូវបានមកដល់បឹងមួយឡំចង់រឹងដេកមកទទួលហើយមកមានបន្ទូចមកដាក់មកបានទៅពី3ក្បាលដុតស៊ីឯភាពអែមសែមទោះវាមិនបានមើលអីឲ្យបានទលំទលាយពេកក៏វាបានមកល្មមយើងទទួលយកបានមានកន្លែងផ្សេងផ្សេងស្អាតទៀតតែបើបានតែប៉ុណ្ណេះអែមដេកបានស្កប់ស្កល់ហើយថ្ងៃឡើងលហើយតែយប់ឡើងរៀងលាជាក់តិចចង់អញ្ចឹងក្រោមដើមនេះក៏អែមសែមដែរនេះបានហើយបានតែប៉ុណ្្នឹងជីវិតមានន័យហើយដេកថ្ងៃឡើងខ្យល់បក់មករំភើយដេកពេលថ្ងៃតិចស្រួលលហើយមករីរំអីជិះមកដល់ផ្លូវបំបែកចកាតែចុះពីផ្លូវបំបែកនឹងមកហើយជា3-4គីឡូឬអាចដល់5គីឡូជិះតាមផ្លូវបត់កវិចកវៀនមកឃើញផ្លូវសឹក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 ជិះមកជិះតែមកទោះធំមកដល់នេះ